ទឹកដីរបស់ប្រជាជាតិនៃចក្រកម្ពុជានៅខាងភាគកម្ពុជាក្រោមគឺត្រូវបានធ្លាក់ទៅលើការគ្រប់គ្រងនិងទូត្រារបស់អាជ្ញាធរឬរដ្ឋាភិបាលវៀតណាមដោយអាស្រ័យតែអាណានិគមបារាំងគេបានផ្ទេរសិទ្ធិកាន់កាប់ឲ្យវៀតណាមដើម្បីឲ្យខ្មែរកម្ពុជាក្រោមក៏ដូចជាខ្មែរទូទៅជំនាន់ក្រោយទៅបានបានបានចាំក្រៃយើងមិនធ្វើធ្វើការរំលំអញ្ចឹងគឺអាចថាកូនចៅជំនាន់ក្រោយក៏ដូចថាដីដែលដីកម្ពុជាក្រមគឺជាដីរបស់វៀតណាមបាទហើយក្នុងគោលម្ដងរបៀបនេះគឺកូនដៅយ៉ាងហ្នឹងបៃតងអងសាធុយើងមានគោលម្ដងសំខាន់មួយចំនួនក្នុងពាក់ព័ន្ធទៅនឹងការរំលឹកអើយបងប្អូនអ្នកចូលរួមជាពិសេសប្រជាពលរដ្ឋខ្មែរយើងទូទាំងកម្ពុជាក្រមទាំងកម្ពុជាកណ្ដាលកម្ពុជាលើកនេះបានយកដាក់ក្នុងកម្ពុជាក្រមថ្ងៃនេះគឺជាគូប75ឆ្នាំដែលទៅបានបារាំងអាណានិគមកាត់ប្រទេសសិទ្ធិរបស់ខ្មែរយើងទៅឲ្យវៀតណាមធ្វើអាណានិគមបន្តទី2រំលឹកឲ្យមានការភ្ញាក់រលឹកឡើងវិញហើយចង់មកថ្ងៃអំពីអូដំប្រទេសរបស់ខ្មែរយើងកូនចៅខ្មែរយើងសូមកុំឲ្យភ្លេចអ្វីដែលជាការតស៊ូរបស់បងប្អូនយើងដើម្បីទាមទារសិទ្ធិសេរីភាពនៅកម្ពុជាសូមឲ្យមានរដ្ឋស្ការឧត្តមប្រទេសនេះញាក់រួចឡើងហើយចូលរួមធ្វើសកម្មភាពទាំងអស់គ្នាប្រជាជនជាខ្មែរក្រោមខ្មែរកដាលខ្មែរលើសគឺយើងត្រូវតែដឹងការជឿចាប់របស់ខ្មែរកម្ពុជាក្រោមគឺយើងមិនត្រូវផ្លេចបំផ្លេចខ្មែរកម្ពុជាក្រោមទេព្រោះជាខ្មែរតែមួយហើយសូមកុំបងប្អូនកុំបែកចែកកុំរើសអើងវណ្ណៈថាខ្មែរក្រោមខ្មែរកដាលចាយើងជាខ្មែរតែមួយទាំងអស់គ្នាហើយសង្ឃឹមថាពុកម៉ែបងប្អូនទូទាំងពិភពលោកចានឹងទទួលស្គាល់ខ្មែរកម្ពុជាក្រោមគឺជាខ្មែរតែមួយទាំងអស់គ្នាចាបងប្អូនយើងមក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 បងប្អូន